សិក្សារឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់សេចក្តីផ្ដើមរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់គ្រាន់តែឃើញចំណងជើងជើងអាចកំណត់បាននូវមូលបញ្ហារឿងនេះជាស្នាដៃទំនើបរបស់ខ្មែរដែលចាត់ចូលទៅក្នុងអក្សរសិល្ប៍ប្រឡំលោកបែបប្រវត្តិសាស្ត្ររឿងនេះបានធ្វើឲ្យអ្នកអានអ្នកសិក្សាឆ្ងល់ថាតើមានព្រះអាទិត្យឯណាទៀតដែលរះលើផែនដីចាស់នោះចំណុចសំខាន់អ្នកនិពន្ធបានលើកយកមកពីទុក្ខវេទនារបស់ប្រជាជនក្រីក្រដែលត្រូវពួកនាយទុនកាន់អំណាចនៅក្នុងសម័យអាណានិគមនិយមបារាំងធ្វើបាបយ៉ាងឃោរឃៅជាទីបំផុតប៉ុន្តែចំណុចទាំងនេះត្រូវបានអ្នកនិពន្ធលើកយកមកចំណុចសំខាន់សំខាន់នៅក្នុងរឿងមកបញ្ជាក់ឲ្យបានយ៉ាងច្បាស់អំពីបញ្ហាព្រះអាទិត្យរះលើផែនដីចាស់គឺអ្នកនិពន្ធលើកយកនៅវីរភាពដ៏ខ្ពង់ខ្ពស់របស់អង្គសម្ដេចអូដែលបានលុបបំបាត់ចោលនូវភាពងងឹតសូន្យសងរបស់ពួកអាណានិគមហើយបានបញ្ចេញនូវរស្មីនៃរបបសង្គមរាស្ត្រនិយមនៅភពដដែលដែលជាក្តីសង្ឃឹមរបស់ប្រជារាស្ត្រខ្មែរក្នុងខ្លឹមសារនៃរឿងនេះព្រះអង្គមាននូវគុណូបការៈដ៏ថ្លៃថ្លាដែលព្រះអង្គបានជួយជ្រោមជ្រែងប្រជារាស្ត្រនៅគ្រប់វិនាទីរឿងនេះអ្នកនិពន្ធបានរៀបយកនូវព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម័យសង្គមរាស្ត្រនិយមមកតាក់តែងច្នៃប្រឌិតទុកឲ្យជនញាណនុជនដែលជាអ្នកសិក្សាចាប់អារម្មណ៍ហើយក៏ជាទុនមួយសម្រាប់នាថ្ងៃអនាគតឲ្យបានភ្លឺស្វាងអត្ថបទចំណងជើងរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់បានជាអ្នកនិពន្ធដាក់ឈ្មោះដូចនេះពីព្រោះទស្សនវិជ្ជានោះគឺការឡើងនៅលើទឹកដីព្រះរាជាណាចក្រកម្ពុជាដែលបានផ្ដួលរលំរបបអាណានិគមនិយមបារាំងហើយត្រូវរៀបចំដោយអង្គសម្ដេចអូនៅក្នុងសម័យដ៏ភ្លឺស្វាងនៃរបបសង្គមរាស្ត្រនិយមប្រភពចេញមកពីដំណើរនយោបាយដែលប្រទេសស្ថិតនៅក្រោមរបបអាណានិគមប្រភេទជាអសរសិល្ប៍ប្រឡំលោកទំនើបឯកសារស្ថិតនៅក្នុងសៀវភៅប្រឡំលោកនិពន្ធដោយលោកសួនសុរិនហើយនៅឆ្នាំ1993ដល់94ក្រសួងអប់រំបានរៀបចំបញ្ចូលនៅក្នុងកម្មវិធីសិក្សាថ្នាក់ទី12នៅត្រង់វគ្គទី9នយោបាយបោកប្រាស់ឡើងប៉ុន្តែបច្ចុប្បន្ននេះនៅក្នុងឆ្នាំសិក្សា2011ដល់2012ក្រសួងអប់រំបានយកវគ្គទី16ទីពឹងថ្មីនិងវគ្គទី17កសិករថ្មីមកបញ្ចូលនៅក្នុងកម្មវិធីសិក្សាវិញចលនាជាអសរសិល្ប៍ខ្មែរនិយមឆ្លុះបញ្ចាំងអំពីសតិអារម្មណ៍របស់ប្រជារាស្ត្រក្រីក្រអធិពលទទួលអធិពលពីរបបសង្គមរាស្ត្រនិយមព្រោះដំណើររឿងបានបំផុសឲ្យប្រជារាស្ត្រស្លាញ់នៅការងារពលកម្មកសិកម្មហត្ថកម្មនយោបាយទឹកតួយ៉ាងដូចជាតួអង្គសំជាដើមសង្គមបរិយាកាសមានការឈ្លានពានពីសំណាក់ជនបរទេសជាពិសេសពួកបារាំងតែបានរំលាយស្បៃដងងឹតនេះដោយស្នាប្រហោះរបស់អង្គសម្ដេចអូដែលរៀបចំនៅសង្គមមួយគឺសង្គមរាស្ត្រនិយមការកំណត់តែងឆ្នាំ1960ដល់61អ្នកនិពន្ធលោកស៊ុនសូរិនជីវប្រវត្តិរបស់អ្នកនិពន្ធនិងស្នាដៃលោកស៊ុនសូរិនកើតនៅថ្ងៃទី9ខែកក្កដា1930នៅសង្កាត់ជ្រៃស្រុកសង្កែខេត្តបាត់ដំបងស្នាដៃរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ជាប់លេខ1នៅក្នុងរង្វាន់អន្តរជាតិ TV លើកទី1ទំនាក់ទំនងរឿងទីកន្លែងកើតនៅទីក្រុងភ្នំពេញតួអង្គសំជាយុវកសិករជាកូនរបស់លោកសួនសុកនិងនាងសនៅឃុំបវលស្រុកសង្កែខេត្តបាត់ដំបងសោយប្រពន្ធរបស់សំតាសានម្ចាស់ខ្ទមអ្នកស្រីកំលៀងម្ចាស់ស៊ីក្លូចិត្តអាក្រក់សាវមេចោឆក់លួចថៅកែហុកថៅកែដែលបានរំលោភប្រពន្ធសំនាងមីនាងមុំមិត្តភក្តិរបស់សំនិងសោយអ្នកទោសហួរអ្នកទោសជាប់គុកធំអ្នកទោសសួរកាបូរ៉ាល់នៃគុកผู้ช่วยគុកអ្នកមាននៅចិត្តសប្បុរសជួយណែនាំសំយាយកានសទ្ធីនីមេម៉ាយដែលមានចិត្តសប្បុរសថៅកែសេងលីម្ចាស់រោងចក្រឧស្សាហកម្មសាប៊ូសេងហុងក្មួយថៅកែសេងលីសេងអានកូនរបស់ថៅកែសេងលីគ្រូប៉ែតណូរីគ្រូប៉ែតចិត្តអាក្រក់យាយប៉ោងយាយប៉ោះឆ្មបតាមភូមិយាយយេងតំណាងរាជបោកប្រាស់លោកសម្បូរសម្បត្តិនិងអ្នកស្រីអ្នកមានតែចិត្តអាក្រក់ក
កាបូរ៉ាល់កនកាបូរ៉ាល់ដែលលាឈប់អំពីតំណែងលោករដ្ឋមន្ត្រីវ័យក្មេងរដ្ឋមន្ត្រីក្រសួងមួយដែលទើបតែត្រឡប់មកពីប្រទេសបារាំងតួអង្គព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុអ្នកងារប៉ូលីសនិងចិត្តយួនបំណែងចៃអត្ថបទរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ត្រូវបានបែងចែកជា19វគ្គគឺ1ត្រកូលកសិករកំសត់2ជីវិតកម្មករនៅទីក្រុង3ទំនេរព្រោះគ្មានការធ្វើ4ក្រោមដំបូលផ្ទះនាយទុន5ជាប់គុកព្រោះចាញ់កលនាយទុន6មហាទុក្ខក្នុងគុកធំ7គ្រោះថ្នាក់ចរាចរណ៍8នាយទុនបរទេស9អ្នកនយោបាយបោកប្រាស់10អ្នកលេងស្រុកក្រុង11ប្រពន្ធស្លាប់ព្រោះគ្មានទីពឹង12ការរំលោភគុណនៃអ្នកនយោបាយ13ជាប់ឃុំព្រោះអនាថា14សិលធម៌និងដំបាយ15ជាប់គុកព្រោះស្មោះត្រង់16ទីពឹងថ្មី17កសិករថ្មី18ភ្នំពេញទំនើបនិង19សមាជជាតិលើកទី9សង្ខេបរឿងសំជាយុវជនកំព្រាឪពុកម្ដាយតាំងតែពីតូចមានប្រពន្ធម្នាក់ឈ្មោះថានាងសោយកំព្រាឪពុកម្ដាយដូចគ្នាដោយភាពក្រីក្រគេទាំងពីរបានចាក់ចេញពីស្រុកកំណើតទៅប្រកបរបរធាក់ស៊ីក្លូនៅក្រុងភ្នំពេញសំធាក់ស៊ីក្លូបញ្ច្រាស់ទឹះក៏បានត្រូវប៉ូលីសផាករោគប្រាក់បង់ពីនៃពំបានអ្នកស្រីកំលៀងក៏បានស្ដីបន្ទោសរួចបានដកហូតនៅស៊ីក្លូលែងឲ្យធាក់ចំណែកឯតាសានវិញក៏បណ្ដេញសំនឹងសោយចេញពីខ្ទមដែរព្រោះអ្នកទាំងពីរគ្មានលុយបង់ថ្លៃឈ្នួលផ្ទះមុននឹងចាក់ចេញពីខ្ទមដល់កំសត់នេះសោយដែលជាមេក្រុមចោឆក់លួចក៏បានបបួលសំឲ្យចូលដៃធ្វើសកម្មភាពជាមួយខ្លួនតែសំមិនព្រមហើយបានប្រកាន់នៅភាពយុត្តិធម៌ជានិច្ចសំនឹងប្រពន្ធបានចូលទៅរស់នៅតាមសម្ញាព្រះវិហារលោកសង្ឃយួននៅក្នុងវត្តទួលប្រស្រីនៅពេលនោះនាងសោត្រូវបានយាយចាស់ម្នាក់បានឲ្យទៅបម្រើផ្ទះរបស់ថៅកែហុកដែលមានការយល់ព្រមពីសំជាប្តីផងដែរជប់មួយដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងវេលាម៉ោងប្រមាណជា21ថៅកែហុកបានចូលទៅចាប់រំលោភនាងសោយដោយកម្លាំងកាមអារម្មណ៍យ៉ាងព្រៃផ្សៃបំផុតដោយមានការឈឺចាប់ជាខ្លាំងពេកព្រឹកឡើងនាងក៏បានចាក់ចេញពីផ្ទះរបស់ថៅកែហុកដើម្បីទៅរកមិត្តភក្តិកម្មករត្រីចក្រយានរបស់ប្តីនាងគឺនាយមីនិងនាងមុំជាប្តីប្រពន្ធដើម្បីសុំស្នាក់នៅទម្រាំប្តីនាងត្រឡប់មកពីស្រុកវិញរសៀលថ្ងៃព្រហស្បតិ៍សំក៏ចុះពីរថភ្លើងនៅបាត់ដំបងទៅរកប្រពន្ធនៅឯផ្ទះរបស់ថៅកែហុកមិនឃើញក៏បានវិលមកផ្ទះរបស់នាយមីនិងនាងមុំក៏បានជួបប្រពន្ធហើយដឹងថាថៅកែហុកបានធ្វើអំពើមិនគប្បីមកលើប្រពន្ធខ្លួនបើទោះបីជាប្រពន្ធនិងមិត្តឃាត់យ៉ាងណាក៏សំនៅតែមានបំណងសម្លាប់ថៅកែហុកចោលដដែលយប់មួយសំបានចូលទៅសម្លុតថៅកែហុកតាមកំហឹងរបស់ខ្លួនតែដោយចាញ់កលរបស់ថៅកែហុកសំក៏ត្រូវបានចាប់បញ្ចូលគុកធំក្រោយមកត្រូវបានតុលាការកាត់ទោសដាក់គុកចំនួន3ខែបន្ទាប់ពីសំជាប់គុកនាងសោយនិងនាងមុំក៏បាននាំគ្នាទៅសួរសុខទុក្ខសំនៅឯគុកធំនាថ្ងៃអាទិត្យដោយភាពសឹកសួលពេលនៅក្នុងគុកសំត្រូវបានបាក់ពួកជាប់គុកមុនមានដូចជាហួរសួរនិងពួកអនុរិយនាំគ្នាវាធ្វើបាបដោយគ្មានការពិចារណាឡើយក្រោយពីការណែនាំពីពួកផ្ជួយគុកសំនិងនាងសោយក៏ត្រូវបានមីជូនទៅនៅផ្ទះនៅជិតវត្តមហាមន្ត្រីដោយត្រីចក្រយាននៅថ្ងៃបន្ទាប់មកក៏បានទទួលនៅស៊ីក្លូពីសថីចិត្តល្អមីម៉ែម្នាក់ឈ្មោះថាយាយកានពេលសំទៅរកប្រាក់ត្រូវបានឡានបុកសន្លប់បាត់ស្មារតីត្រូវដឹកទៅមន្ទីរពេទ្យព្រះកេតុមីលីព្រោះពីគ្រោះថ្នាក់សំក៏បានចូលទៅធ្វើការនៅក្នុងរោងចក្រឧស្សាហកម្មសាប៊ូដោយសារតែការព្យាយាមពេលនោះកាបូរ៉ាលាឈប់ថាកែក៏បានតែងតាំងសំជំនួសព្រមទាំងអនុញ្ញាតឲ្យសំនឹងប្រពន្ធមកស្នាក់នៅក្នុងបន្ទប់នៃរោងចក្រឧស្សាហកម្មនេះផងដែរសេងអានជាកូនរបស់ថាកែសេងលីត្រូវបានទៅមើលនៅការនៅក្នុងហុងកុងហើយថាកែសេងលីក៏បានតែងតាំងក្មួយរបស់លោកឈ្មោះថាសេងហុងឲ្យមើលការជំនួសនៅពេលនោះសំត្រូវបានសេងហុងបណ្ដេញចេញលែងឲ្យធ្វើការព្រោះតែសំមិនព្រមធ្វើតាមបញ្ជារបស់សេងហុងដេញកម្មករដែលខ្ជិលខ្ជួលចេញសំទៅធ្វើការនៅកន្លែងណាក៏ដូចជាកន្លែងណាត្រូវបានឋានៈជាកាបូរ៉ាល់ប៉ុន្តែមិនបានឋិតថេរទេត្រូវម្ចាស់កន្លែងបណ្ដេញចេញរហូតដោយមានកម្មករស្គាល់ច្រើន
សមក៏បានបង្កើតនៅសមាគមកម្មករមួយតែក្រោយមកត្រូវបានអ្នកនយោបាយបោក5ម្នាក់ធ្វើជាឈ្នន់នៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសមាជិកតំណាងរាស្ត្រថ្មីបន្ទាប់ពីបានបោះឆ្នោតជាប់ហើយក៏បានកលាស់ធ្វើជាលែងស្គាល់ហើយលែងទទួលស្គាល់អ្នកដែលធ្លាប់ជួយខ្លួនសមដឹងខ្លួនហើយក៏បានពោលថាតទៅមុខលែងមិនដល់ឲ្យពួកអ្នកនយោបាយបោកប្រាស់ទៀតហើយសមក៏បាននឹកបំពេញនឹកឃើញថាអូណអ្នកនយោបាយវាខ្លាំងខ្លាយវាបោកទីតើណោះនាងសោយមានគរគ្មានលុយទិញថ្នាំសង្កូវផឹកដល់គ្រប់ខែក៏ត្រូវបានឆ្លងទន្លេសមទៅពឹងគ្រូពេទ្យនរីឲ្យជួយតែគេមិនទទួលស្គាល់ដោយយាយប៉ោងនិងយាយប៉ោះក៏បានខំជួយតែមិនបានសម្រេចនាងសោយក៏បានស្លាប់នៅក្នុងពេលសម្រាលនោះទៅបន្ទាប់ពីប្រពន្ធស្លាប់ទៅសមក៏ប្រកបរបរធាក់ស៊ីក្លូទៀតតែមិនសមប្រកបសមបានទៅពឹងពាក់យាយយេងជាតំណាងរាស្ត្រដែលសមធ្លាប់ជួយនៅក្នុងការបោះឆ្នោតតែអកុសលលោកយេងក៏បែរជាទទួលស្គាល់មិនទទួលស្គាល់សមទៅវិញបន្ទាប់មកសមក៏ខ្លាចទៅជាជនអនាថាគ្មានទីជម្រកគ្មានស្គាល់អ្វីក៏ត្រូវបានប៉ូលីសចាប់ខ្លួនអស់រយៈពេល 2-3 ថ្ងៃទើបដោះលែងវិញដោយខ្លួនទីពឹងខ្លួនហើយការស្រីឃ្លានធ្វើទុកខ្លាំងពេកសមក៏ដាច់ចិត្តប្រកបរបរចោលឆោតបន្ទាប់ពីការបំភ្លឺរបស់មីសមក៏យល់ព្រមយករបស់របរដែលនៅសេសសល់ទៅប្រគល់ឲ្យម្ចាស់ដើមគេវិញតែលោកអុកញ៉ាសម្បូរសម្បត្តិមិនព្រមចាប់ក៏បញ្ជូនឲ្យភ្នាក់ងារប៉ូលីសទៅចាប់ឃុំឃាំងនៅក្នុងគុក6ខែសមដើរឆ្លងផ្លូវត្រឡានបុករបស់លោករដ្ឋមន្ត្រីវ័យក្មេងលោករដ្ឋមន្ត្រីក៏បាននាំសមទៅមន្ទីរពេទ្យហើយក៏បានជួយឲ្យសហ៊ុយចំនួន500រៀលព្រមទាំងបានផ្ដាំសមឲ្យទៅរកគាត់កំបីខានតែសមបែរជាប្រកែកមិនយកលុយហើយឲ្យលោករដ្ឋមន្ត្រីជួយរកការងារធ្វើលោករដ្ឋមន្ត្រីក៏បានឲ្យសមទៅនៅផ្ទះជួយថែហើយសមក៏បានសុខកាយសบายចិត្តចាប់ពីពេលនោះមកក្រោយពេលដែលសុខទេបានទទួលឯករាជ្យសន្តិភាពពេញបរិបូរណ៍ក្រោមព្រះរាជបូជនីយកិច្ចរបស់អង្គសម្ដេចអូសមក៏បានវិលទៅប្រកបការងារជាកសិករនៅស្រុកកំណើតវិញដោយរីករាយព្រោះរដ្ឋាភិបាលសង្គមវិនិយមបានបំពេញបំណងរាជក្រោមព្រះរាជបូជនីយកិច្ចដឹកនាំរបស់អង្គសម្ដេចអូទីក្រុងភ្នំពេញបានរៀបចំរានទៅលើគ្រប់វិស័យព្រះអង្គបានរៀបចំឲ្យមាននៅសមាជជាតិគឺបាននៅពេលនោះជាសមាជជាតិលើកទី9ពិភាកអត្តន័យប្រធានរឿងដំណើររឿងឃើញថាប្រធានរឿងតាក់ទងទៅនឹងវាសនាតោកយៈក្រីក្ររបស់ប្រជាកសិករក្រោមរបបអាណានិគមនីតុននិងបង្ហាញពីមេគាដឹកនាំដល់ភ្លឺស្វាងរបស់អង្គសម្ដេចអូមូលបញ្ហាការតស៊ូផ្នែកជីវភាពនិងផ្នែកឧត្តមគតិរបស់អ្នកក្រីក្រក្រោមរស្មីនៃរបបសង្គមរាស្ត្រនិយមបញ្ហាទំនាស់1ទំនាស់រវាងសមនិងអ្នកស្រីកំលៀងថៅកែស៊ីក្លូកបញ្ហាទំនាស់ថៅកែស៊ីក្លូទីកន្លែងកើតហេតុនៅទីក្រុងភ្នំពេញសមមានជីវភាពក្រីក្រតោកយ៉ាគ្មានលុយកាក់ជាមធ្យោបាយនៅក្នុងការរស់នៅក៏បានទៅជួយស៊ីក្លូរបស់លោកស្រីកំលៀងយកមកធាក់តែសមរកលុយបង់ថ្លៃស៊ីក្លូមិនបានបញ្ហានេះក៏បានអង្វរលោកស្រីកំលៀងឲ្យអនុគ្រោះតែលោកស្រីមិនព្រមរួចក៏បានដកហូតយកស៊ីក្លូវិញលែងឲ្យសមជួយផលវិបាកសមនិងប្រពន្ធកាន់តែមានទុក្ខព្រួយរឹតតែខ្លាំងឡើងនៅក្នុងគ្រួសារវិធីដោះស្រាយនាងសោយសម្រេចចិត្តទៅបម្រើថៅកែហុកហើយសមត្រឡប់ទៅស្រុកដើម្បីលក់របស់របរសម្រាប់មកដោះស្រាយបញ្ហាទស្សនៈយល់ឃើញតាមបញ្ហាចោតនិងដោះស្រាយនេះបញ្ជាក់ឲ្យឃើញថាបើទោះបីជាខិតខំប្រឹងប្រែងរបៀបណាក៏ដោយបើក្រហើយគ្មានមូលដ្ឋានបង្អែកនោះវាគឺជាការជួបការលំបាកដដែល2បញ្ហារវាងសមនិងថៅកែហុកបញ្ហាទំនាស់ថៅកែហុករំលោភនាងសោយទីកន្លែងកើតហេតុនៅផ្ទះរបស់ថៅកែហុកថៅកែហុកបានចាប់រំលោភនាងសោយជាប្រពន្ធសមនៅពេលដែលនាងទៅបម្រើថៅកែហុកបានតែមួយយប់ប៉ុណ្ណោះបន្ទាប់ពីកើតហេតុនាងសោយបានរត់ចេញពីផ្ទះថៅកែហុកទៅស្នាក់នៅជាមួយនឹងមីនិងមុំដើម្បីដោះស្រាយនៅបញ្ហានេះសមមានបំណងទៅសម្លាប់ថៅកែហុកដើម្បីសងនៅគំនុំជួសឲ្យនាងសោយផលវិបាកសមត្រូវបានចាញ់ល្បែងរបស់ថៅកែហើយត្រូវបានភ្នាក់ងារប៉ូលីសនាំសងទៅបញ្ចុះគុកធំហើយតុលាការក៏បានកាត់ទោសចំនួន3ខែទស្សនៈយល់ឃើញតាមបញ្ហាចោតនិងដោះស្រាយនេះបញ្ជាក់ឲ្យឃើញថាអ្នកមានទ្រព្យសម្បត្តិច្រើនក៏មានប្រាជ្ញាច្រើននិងកលល្បិចច្រើនអាចបំភន់នៅអំពើអាក្រក់ឲ្យទៅជាល្អបានដូចជាថៅកែហុកបានប្រព្រឹត្តនៅបទល្មើសបែរជារួចខ្លួនឯនាងសោយត្រូវបានគេរំលោភហើយ
សំត្រូវជាប់គុកទៀត3បញ្ហារវាងសំនិងគ្រូប៉ែតនរាបញ្ហាទំនាស់នាងសល់ឈឺពោះឆ្លងទន្លេនៅផ្ទះសំពេលនាងសល់ឈឺពោះខ្លាំងសំមានការពិតភ័យជួយប្រពន្ធសំបានរត់ទៅអង្វររកលោកគ្រូប៉ែតនរាឲ្យជួយសង្គ្រោះប្រពន្ធនៅក្នុងពេលឆ្លងទន្លេទោះបីសំអង្វរក៏យ៉ាងណាក៏ដោយក៏លោកគ្រូប៉ែតនរាមិនព្រមជួយយកអាសាជាដាច់ខាតព្រោះតែសំគ្មានលុយសំបានប្រើនៅវិធីផ្សេងទៀតគឺទៅពឹងយាយប៉ោងយាយប៉ោះដើម្បីឲ្យជួយសង្គ្រោះជីវិតប្រពន្ធផលវិបាកប្រពន្ធសំត្រូវបានស្លាប់ដោយសម្រាលបុត្រមិនរួចធ្វើឲ្យសំសោកសង្រេងយ៉ាងខ្លាំងទស្សនៈយល់ឃើញតាមបញ្ហាចោតនិងដោះស្រាយបានបញ្ជាក់ឲ្យឃើញថាគ្រូប៉ែតនៅសម័យនោះមិនមែនជាប៉ែតបំរើនៅផលប្រយោជន៍ប្រជារាស្ត្រក្រីក្រទេគឺបំរើតែផលប្រយោជន៍ពួកនាយទុនគ្រូប៉ែតបែបនេះគឺជាគ្រូប៉ែតប្រកបទៅដោយអមនុស្សធម៌ខ្វះសីលធម៌វិជ្ជាជីវៈអ្នកមានរស់ឯអ្នកក្រត្រូវស្លាប់ដោយសត្វធាត4បញ្ហារវាងសំនិងតំណាងរាស្ត្រយេងបញ្ហាទំនាស់លោកយេងក្បត់ពាក្យសន្យានៅផ្ទះរបស់លោកយេងក្រោយពីប្រពន្ធសំស្លាប់ចោលទៅសំរត់តែតាលតោលហើយគ្មាននរការងារធ្វើផងសំក៏ដាច់ចិត្តទៅជួបផ្ទះរបស់លោកយេងដែលបានសន្យាថានឹងជួយនៅពេលណាដែលសំត្រូវការតែលោកយេងធ្វើជាមិនស្គាល់ហើយបណ្ដេញសំឲ្យចេញពីផ្ទះទៀតផលលំបាកសំនៅតែរកការងារធ្វើមិនបានហើយមាននៅអារម្មណ៍ទូមនុស្សជាមួយនឹងនយោបាយបោកប្រាស់ជាខ្លាំងទស្សនៈយល់ឃើញតាមបញ្ហាចោតនឹងដោះស្រាយនេះបានឃើញថាជាពេលដែលសម្បូរប្រជារាស្ត្រក្រីក្រពួកអ្នកនយោបាយបានប្រើនៅល្បិចអូសទាញឲ្យគេបោះឆ្នោតគាំទ្រខ្លួនលុះបានសម្រេចហើយក៏នាំគ្នាបំភ្លេចចោលគ្មាននឹកនាដល់អ្នកក្រីក្រដែលបានជួយគាំទ្រខ្លួនមិនតិចសោះអ្នកនយោបាយបែបនេះគឺជាអ្នកនយោបាយបោកប្រាស់លេងបន្លំយកសិលឹកឆ្នោតពីរាជដើម្បីបំពេញនៅមហិច្ឆតាអំណាចរបស់ខ្លួនពិភាកតួអង្គសំជាយុវកសិករកំប្រៀវពុកម្ដាយតាំងពីតូចគុណសម្បត្តិជាអ្នកក្រខ្សត់តោកចាក់មានការតស៊ូនៅក្នុងជីវិតប្រកបដោយសមាអាជីវៈមានការស្មោះត្រង់រីករាយគ្រប់ពេលជាមួយនឹងប្រពន្ធស្រឡាញ់ប្រពន្ធមិនចង់ឲ្យប្រពន្ធមានការលំបាកដោយសារខ្លួនចេះគូសងស្គាល់គុណទោសបើដឹងខ្លួនខុសខ្វះខាតចេះអង្វរក៏លន់តួសំទោសដោយសុភាពស្រឡាញ់មិត្តភ័ក្តិស្មោះស្ម័គ្រចេះយល់ពីការសម្រេចរបស់មិត្តភ័ក្តិមានមនសិការសុចរិតព្រមជឿតាមការដឹកនាំរបស់អ្នកដែលមាននូវគំនិតអាក្រក់ដូចជាសាវជាដើមមានការឈឺចាប់នឹងអំពើទុច្ចរិតឆាប់មាននូវមនសិការភ្ញាក់រលឹកចេះស្គាល់ពីកំហុសរបស់ខ្លួនចេះជួយការពារផលប្រយោជន៍បណ្ដាខ្លួនមិនមែនឆ្អែតតែម្នាក់ឯងមិនមែនឲ្យគេស្លាប់ដើម្បីខ្លួនរួចចេះដឹងគុណអ្នកដែលធ្លាប់ជួយខ្លួនគុណវិបត្តិចិត្តស្រាលមិនគិតវែងឆ្ងាយឆាប់ប្រើនៅអកប្បកិរិយាមិនសមរម្យមិនរកល្បិចកលមកដោះស្រាយដូចជាចាញ់បោកថកែហុកធ្វើជាចោលមិនមើលកលៈទេសៈនាងសយគុណសម្បត្តិជាភរិយាប្រកបទៅដោយលក្ខណៈសម្បត្តិយល់ពីទុក្ខនិងការលំបាករបស់ប្តីចង់សម្រាលទុក្ខប្តីមិនអត្តនោម័តចេះពិភាក្សាបដូរយោបល់សុំសេចក្តីសម្រេចពីប្តីមានចិត្តស្មោះស្ម័គ្រតែនឹងប្តីមួយប្រពន្ធមួយចេះការពារនៅកិត្តិយសមិនលួចដោយការបោកប្រាស់និងទឹកប្រាក់របស់នាយទុនគុណវិបត្តិគ្មានលោករដ្ឋមន្ត្រីគុណសម្បត្តិស្គាល់កំហុសខ្លួនហ៊ានទទួលខុសត្រូវចំពោះនឹងកំហុសខ្លួនមានមនុស្សធម៌ចំពោះទុនចំពោះជនទុរគតមានពាក្យសម្ដីផ្អែមល្ហែមចេះជួយយកអាសានិងដោះស្រាយបញ្ហាលំបាករបស់រាស្ត្រក្រីក្រគុណវិបត្តិខ្វះការប្រុងប្រយ័ត្នបើកឡានបុកសំថាកែហុកអ្នកស្រីកំលៀងតាសានគ្រូប៉ែតនរានិងលោកអង្គញាសម្បូរសម្បត្តិជាមនុស្សគ្មានសិលធម៌គ្មានវិចារណញ្ញាណប្រើសិទ្ធិរំលោភអាងទឹកលុយយកខ្មៅធ្វើជាសអាក្រក់ធ្វើជាល្អដូចជាថកែហុកបានរំលោភនាងសជាដើមឯគ្រូប៉ែតនរាមានចិត្តខូខើនៅក្នុងឋានៈជាគ្រូប៉ែតមិនព្រមជួយសង្គ្រោះជីវិតមនុស្សជាប៉ែតឃាតករសាវជាជនខិលខូចជាចៃសង្គមបង្កការអុកឡុកឲ្យសង្គមមានផលវិបាកធ្វើឲ្យអ្នកដតីជួបតែទុក្ខនាយមីនាងមុំជាប៉ោងជាប៉ោះចេះស្គាល់ទុក្ខលំបាកដូចគ្នាចេះជួយទុក្ខធុរៈនៅក្នុងគ្រាក្រដូចជាបានជួយគ្រួសាររបស់សំសពគ្រប់បែបយ៉ាង
ភ្នាក់ងារប៉ូលីសជាអ្នករក្សាសន្តិសុខឲ្យប្រជារាស្ត្រតែចាប់មនុស្សបញ្ចូលគុកគ្មានបានតាមដានហេតុការណ៍ឲ្យបានច្បាស់លាស់ធ្វើទាំងស្មានគ្មានយុត្តិធម៌ចាងវ៉ាងពន្ធនាគារបានអប់រំបង្ហាញនៅសម្ដីសុទ្ធិទ្ធិនិយមដល់សំឲ្យកែខ្លួនប្រែចិត្តនៅគំនិតធ្វើជាមនុស្សល្អវិញហើយបានឲ្យពលសព្វសារទៅការឲ្យសំជួបប្រទះតែនឹងរឿងល្អតរឿងទៅហើយសូមឲ្យត្រឡប់មកដូចសារជាថ្មីលោកជេងជាតំណាងរាជបង្កើតនៅច្បាប់កម្ពុជាឲ្យប្រជារាស្ត្រអនុវត្តជាអ្នកនយោបាយបោកប្រាស់មិនគោរពនូវពាក្យសន្យាប្រជារាស្ត្រជាមនុស្សរមិលគុណចំពោះអ្នកធ្លាប់ជួយខ្លួនអង្គសម្ដេចអើជាស្ដេចដែលប្រកបទៅដោយទសពិធរាជធម៌ជាមគ្គទេសដ៏ឆ្នើមជាព្រះបិតាឯករាជ្យជាតិគឺតួអង្គនេះហើយដែលតំណាងឲ្យព្រះអាទិត្យថ្មីរះលើផែនដីចាស់បញ្ចប់រឿងអ្នកនិពន្ធបានបញ្ចប់រឿងដោយឲ្យប្រជារាស្ត្រកម្ពុជាមាននូវសុឆន្ទៈមានសុទិដ្ឋិនិយមយ៉ាងពិតប្រាកដនៅក្រោមព្រះរាជករណីយកិច្ចដឹកនាំនៃព្រះបាទឧបយុវរាជសម្ដេចនរោត្តមសីហនុព្រះបិតាឯករាជ្យជាតិនិងជាព្រះអគ្គនិងជាព្រះអគ្គមគ្គទេសដ៏ឆ្នើមនិងវៀងវៃនៅក្នុងរបបសង្គមរាស្ត្រនិយមវិភាគអត្តរោតថរោដំណើររឿងបានឆ្លុះបញ្ចាំងអំពីស្ថានភាពជីវភាពរបស់ប្រជាជនខ្មែរយើងដែលជួបប្រទះទៅនឹងជីវភាពក្រីក្រដែលត្រូវបានពួកនីតុនកាន់អំណាចនៅក្នុងសម័យអាណានិគមបារាំងធ្វើបាបយ៉ាងឃោរឃៅជាទីបំផុតព្រមទាំងបានលើកយកនូវវីរភាពដ៏ខ្ពង់ខ្ពស់របស់អង្គសម្ដេចអើដែលបានលុបបំបាត់ចោលនូវភាពងងឹតសូន្យសង់របស់ពួកអាណានិគមហើយបានបញ្ចេញនូវរស្មីនៃរបបសង្គមរាស្ត្រនិយមដែលជាក្តីសង្ឃឹមរបស់ប្រជារាស្ត្រខ្មែរកំសត់រស់តម្លៃដែលស្ដែងចេញអំពីភាពកំសត់វេទនីរបស់តួអង្គប្តីប្រពន្ធមួយគូគឺសំនិងនាងសោយដែលជួបប្រទះទៅនឹងជីវិតល្វីងជូរចត់សពគ្រប់បែបយ៉ាងទីបំផុតនាងសោយក៏បានត្រូវស្លាប់ទាំងវ័យក្មេងព្រោះតែគ្មានលុយឲ្យគ្រូពេទ្យដើម្បីជួយបង្កើតកូនឲ្យកុសលរស់តម្លៃអប់រំនៅក្នុងរឿងត្រូវចេះតស៊ូនៅក្នុងជីវិតត្រូវចេះជួយគ្នានៅក្នុងគ្រាក្រលំបាកត្រូវប្រព្រឹត្តតែអំពើល្អត្រូវកត់ខំធ្វើការងារជួបបានចប់សរុបមករឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់បានធ្វើឲ្យអ្នកអានអ្នកសិក្សាចាប់អារម្មណ៍ទៅលើអំពើអកុសលអំពើអយុត្តិធម៌របស់អ្នកមានថៅកែអ្នកកាន់អំណាចគ្មាននូវមនសិការជាតិគ្មានមនុស្សធម៌ធ្វើតាមតែកម្លាំងអត្តនោម័តនិងតាមតែខ្សែញាក់របស់ពួកអាណានិគមគ្មានការពិចារណាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមួយចំណុចទៀតអ្នកនិពន្ធបានឲ្យតម្លៃទៅលើគំរូវីរភាពនៃសម័យសង្គមរាស្ត្រនិយមដែលមាននៅអង្គសម្ដេចអើជាប្រមុខដែលបានធ្វើឲ្យសង្គមជាតិមានការរីកចម្រើនលើគ្រប់វិស័យអត្ថបទនេះត្រូវបានដកស្រង់ចេញពីសៀវភៅសិក្សាអត្ថបទអក្សរសិល្ប៍របស់លោកគ្រូគង់សុខហេងបោះពុម្ពលើកទី3នៅឆ្នាំ2015ទំព័រទី194ដល់211សូមអរគុណសម្រាប់ការតាមដានស្ដាប់នៅអត្ថបទមួយនេះអរគុណច្រើន